ទេសាស្ត្រកាត់សាស្ត្រកាត់មុនសាស្ត្រកាត់មុនហើយសាស្ត្រកាត់នៅប្រែតំបន់ខុសៗគ្នាហើយសាស្ត្រកាត់ជាការរបៀបជាទូទៅភាសាទូទៅគ្រប់ទាំងអស់ភាសាពាណិជ្ជកម្មភាសាស្អីទៅតែបាលីគឺចាស់ប្រើតែក្នុងរឿងសាសនាទេគឺយកក្នុងសាសនាពុទ្ធសាសនាទេហើយរឿងនេះតែខ្ញុំគាត់តែបង្ហាញតិចចុះពួកខ្ញុំចង់ដឹងដែរតើអាទេតង់យើងធ្វើទៅហ៊ាននឹងអាទេតង់មួយណារបស់យើងមួយរបស់គេទៅចេះតបាញ់យកទៅគឺអាទេតង់ទៅបោះបាញ់បោះស្រូវហើយបើយើងអត់ជា identify មកគេថាឥឡូវរត់ក្រមមកហើយបាញ់របស់យើងរបស់គេអាមេរិកស្ដាប់ច្រើនបាញ់ខុសប៉ះគ្នាឯងនឹងបាញ់ឈុតអូស្រីត្រូវចាំហ្នឹងចាំពលីគ្នាឯងទៅដូចគ្នាដែរកពីគ្រោះថ្នាក់ណាបើយើងអត់ចេះ study យើងអត់ចេះគ្រោះថ្នាក់យើងយកខុសសូម្បីតែច្បាប់នេះBlack law នេះ addition of law គេសរសេរជាច្បាប់ឲ្យយើងមើលហើយច្បាប់ជឿនធម្មតាយើងអត់អាចមានសិទ្ធិបកប្រែទេទៅដល់ law យើងបាទមានសិទ្ធិបកប្រែហើយនេះស្នាដៃលោកម្នាក់ឆាំស្នួនចឹងហើយនឹងដល់ហើយនឹងដល់យើងស្រីខ្មែរម្នាក់ទៅពីសហរដ្ឋអាមេរិកទៅគេបានបង្កើតជាវចនានុក្រមច្បាប់ស្អីគេ misdemeanors ស្អីគេបាត់ព្រមតតអីគេបាត់ប្រវេនីច្បាប់ផងនេះយ៉ាងម៉េចដឹងហ៎ what is a felony what is a misdemeanor felony the crime ហ្នឹងហើយបាត់ឃើញទេដូចស្ទេតែខ្ញុំគេឲ្យទៅបកប្រែនៅខាត់ម្ដងខ្ញុំបានអ្នកឯងជួយមើលប៉ុន្តែបញ្ហាដល់យើងទៅបកប្រែអញ្ចឹងហើយមីងខ្ញុំគាត់អត់ចេះស្គាល់ផងខ្ញុំថាមិនគាត់អត់ចេះស្គាល់ដល់សន្តានណាឆ្ងាយដែរណាប្រហែល45ដុល្លារណាហើយសំខាន់ណាស់ដូចគេពិបាកអញ្ចឹងឥឡូវរឿងធំមួយទៀតយើងអត់ដឹងប្រពៃនេះដំណើរទៅអ៊ីស្រាអែលទេ custom អត់ដឹងបើថាយើងអត់ដឹងទេយើងអត់ដឹងហើយយើងអានកាពីទៅយើងបកប្រែអត់ត្រូវទេព្រោះយើងអត់ដឹងប្រពៃនេះដំណើរទៅដូច្នេះអ្នកប្រាជ្ញាគេតែសិក្សានេះទៅមើលប្រពៃនេះដំណើរទៅនេះគឺញ៉េបានយើងអាចដឹងប្រវត្តិសាស្ត្រនេះហើយយើងអត់ស្គាល់ប្រវត្តិសាស្ត្របាយបលផងនឹងអត់ទៅស្គាល់ប្រវត្តិសាស្ត្រគ្រីស្ទានផងនឹងអត់ទៅលោកគ្រូក្នុងការបកព្រះព្រះព្រះកាពីនឹងមកជាភាសាខ្មែរនឹងគាត់មិនបានបកយកបកតាមសិភើភាសារបស់គេតាដើម្បីមកចេញជាភាសាខ្មែរយើងមិនមែនបានតែស្ដៅជ្រាវដើម្បីបកបងប្រភពដើមឬសាវជាមទលៀនត្រឡប់ណាគាត់តែដកនៃពីព្រះបន្ទូលព្រះអង្គពីក្នុងអង់គ្លេសមកជាភាសាខ្មែរតើមាននៃយ៉ាងម៉េចអីដើម្បីនេះតើមានដូចថារំលឹកនឹងសាវជាមមានអីខុសអូខេស្ដាយថាម៉េចបើតាមគេតមកនឹងគេខុសយើងខុសដែរដូចឲ្យប្រមាណថាខ្ញុំ I am ឃើញទេព្រោះពីពេលអញ្ចឹងតើក៏មានដូចថាមានទៅសាវជាមខុសអូខេឥឡូវ I am យល់ I am នឹងមកនិយាយតិចចាចាអឺគេស្វាយបងហេតុម៉េចអញមានមួយទៀតខ្ញុំបាទមួយដាក់ត្រូវមួយដាក់ខុសអញព្រះនិយាយពីអនុភាពរបស់ព្រះអង្គចាមកនិយាយថាព្រះអង្គជាធំហ្នឹងហើយព្រះអង្គជាធំនឹងបងបងអូនបកប្រែពីអង់គ្លេសមកជាខ្មែរខុសបាត់ហើយអង់គ្លេសក៏អត់មានអាយគឺអាយស្ដាយក៏អាយអាយក៏អាយអត់មានអាពីអាយហ្នឹងទេខ្ញុំមិនអាយទៅដូចគ្នាតែមួយទេអ៊ីស៊ីទៅគ្នាទៀតយើងគឺខ្មែរអញហើយនឹងខ្ញុំនៃខុសគ្នាបានហើយគេខុសបាត់ទេមិនបានខុសលោកគ្រូក៏បញ្ជាក់តាក៏បញ្ជាក់ថាមួយមនុស្សព្រើនៅអ្នកធំមួយអ្នកតូចមិនដឹងចាអានេះតែខុសខុសនេះមានតែខុសអញបាត់ហើយលោកគ្រូបើសាសជាខុសខុសគ្នាព្រះអង្គបកកើតមកអូខេឥឡូវគេមកតតាខុសទៅតាកៀងក៏មានអញដែរអញស្អីអញនៅអង់គ្លេសនោះ I am ហ្នឹងឯងប៉ុនខុសចូលយើងគេអើខ្ញុំកូនពេលថាអើអីអេអីអីខ្ញុំកូន I am អូខេអញហ្នឹងគុំលេងបើតាចាតាភាសាហេប្រឺនេះគេប្រើយ៉ាងម៉េចមានន័យចឹងអត់ដឹងផងអេប្រឺវាអត់ចេះហេប្រឺតែយើងគិតថាប៉ុណ្ណឹងនេះបែបនេះយើងបកប្រែរបស់គេយើងអត់អូខេស្វាយផ្លែស្វាយមួយយ៉ាងអមេតាស្វាយនឹងវាអខ្វក់ទាំងអស់ស្អុយទាំងអស់ទេ
ស្វាយនេះគឺទៅកាពីខ្មែរដូចនេះអាកាយខ្លះចុចអត់អត់អត់អូខេយើងកុំញ៉ាំអាហ្នឹងទៅយើងញ៉ាំអាល្អទៅចាក់អាគ្រឿងចោលតិចទៅគាត់កន្លែងខ្លះបកប្រែទៅបកវត្តល្អមិនទេហ៎ត្រង់នេះប៉ុន្តែអាចប្រើបានស្វាយនេះអាចប្រើបានយល់ទេប៉ុន្តែឲ្យចង់ល្អមែនទេតាមតែមែនទេចូលទៅដល់ភាសាដែរប៉ុន្តែរួចភាសាដើមមិនទទួលបើភាសាដើមអ្នកដែលជំនាញការទាំងអស់ហ្នឹងអត់សំដងភាសាដើមផងហើយថាងរាល់ប្រភពដើមហ្នឹងវាអ្នកអេប្រើចេះអេប្រើហ្នឹងមកអស់ហើយគាត់គេថាថាម៉េចថាម៉េចខ្ញុំលើពីថ្ងៃមុននេះពីសប្តាហ៍មុនថាលោកគ្រូដឹងថា copy ទាំងអស់មានប្រមាណ Bible បាទ Bible ទាំងអស់មាន copy ប្រមាណcopy ពាក្យមកចង់ copy original copy ហ្នឹងក៏បាទដាក់បោះហែចេញពីប្រភពតែតែមួយមួយមកដល់ប្រភពដើមមកអត់មានអីបានទេអូខេថ្ងៃនេះនោះយើងអាចខាងចេះបានកន្លែងហ្នឹងប៉ុន្តែក៏ត្រូវប្រយ័ត្នតិចដែរណាតែជួលពេកចូលពួកគ្រាមន់ចូលពួកជីសេមីណាអូខេនៅតែដូចតែជ្រើសដែរកំពីដែលយើងមាននៅសល់មកនេះវាជាង 5,000 manuscript បាទ 2,500 បើយើងយកបន្តិចប្រហែលជា 2,500 តទៅ2ឡហើយខាយប្រភពដើមបំផុតអត់មានណាដឹងទេឡហើយបាទហើយទៅតែបន្តរហូតបាទយើងអរគុណព្រះអង្គដែលយើងមានខ្លះសម្រាប់ជាគ្រឹះនៃជីវិតរបស់យើងដល់យើងអរគុណព្រះអង្គតែយើងមិនសង្កេតយើងមានអីស្គន់ខ្លួនហើយបានដែលពូជុំជាតិឯព្រើមកអស់ហើយទៅដល់ស្វាយជាមិនក្រុមតែបោះបាទពាក្យបោះស្រាយផ្នែកនេះវាមិនមានពាក្យដូចនេះតែគេហៅប្រភពដើមគឺណានិយាយដើមគឺណានិយាយពាក្យទៀតខ្មែរអូខេ I say បានថាស្គាល់ខ្មែរបោះស្រាយសំខាន់នោះបាទមានរបបពីរណាអូខេនិយាយអូខេរឿងនេះយើងត្រូវពឹងទៅលើពួក apologist ពួក apologist ទី1 top nobel prize study 1មានមួយពីរទៀតហើយJosh McDonald, you know, wrong with Josh McDonald. Okay. Josh McDonald, you put now, give a guy, Josh McDonald. Okay. The argument you wrote with you, Robin. Jump, you might just smile, put now. Hello. The piece of your chat, you put now. Hello. The piece of your chat, the piece of your chat. Hello, soon, Jay. So, the piece of your chat, the same, the fucking non nវាសត្វវត្តណាចំនួនណាចំនួនវាដូចពិបាកឆ្លើយលោកគ្រូបើថាមកកលៈមកកលៈអ្នកសរសេរវាមានខុសចំនួនគ្នាបើតែសញ្ញាចាស់ដូចគ្នាមែនតែបើថាចាស់ជាងគេក្នុងបុកសញ្ញាក្នុងកពីសញ្ញាចាស់លោកគ្រូសួរចេះសួរខ្ញុំឆ្លើយចេះអូខេ English when the Old Testament was written តាមណាពេលណាដល់អង់គ្លេសពីគោលស្ថាប័នបានសេលោកគ្រូនៅតែច្រឡំថាពុទ្ធាពេលណាដែលយើងទៅសេសភសញ្ញាចាស់ហើយក្នុងគំពីសញ្ញាចាស់វាមានសភច្រើនហើយបើហើយវាមានពេលខ្លះមុនគេខ្លះបន្តមកអូខេបើថាបើចូលទៅខ្លួនខ្លួនសញ្ញាចូលគ្នាមកណាក្នុងពេលនោះហើយវាខុសនេះតិចតួចអីទេបើឥឡូវសួរថាពេលណាសត្វវត្តណាវាមិនបាច់ឲ្យចំអូខេអ្នកប្រាជ្ញកំពីភាកច្រើនគេយល់ឃើញថានៅក្នុង6 BC អូខេគេនាន់ព្រះបរយនៅក្នុងសតវត្សទី6មុនគ្រិស្តសករាជដែលយើងមានសល់ទៅនឹងមកប៉ុន្តែការគិតនឹងឃើញខុសឥឡូវគេរកឃើញគេរកឃើញថាប្រហែលជានៅក្នុងសតវត្សទី10សត្វវត្តទី10ជួយអសិកេសិនលោកគ្រូសត្វវត្តទី10នេះចំនួនអ្នកណាគឺចំនួនស្ដេចដេវីតអូខេសត្វវត្តទី6នេះគឺនៅចំនួនបាប៊ីឡូនស្ដេចនៃប្រទេសសាឥឡូវបើខ្ញុំបើកឃើញខ្ញុំបង្ហាញគេរកឃើញភាសាហេប្រឺបុរាណសិហេប្រឺបុរាណនោះមិនមែននៅក្នុងបរាជជំនាន់នេះទេមុន4-5 សតវត្សទៀតដូចស្អែកអ្នកប្រាជ្ញកំពីគេអត់ឈប់ទេគេនៅតែស្រាវជ្រាវគេនៅតែស្តាឌីចឹងគ
ពីតាតាអ្នកប្រាជ្ញកម្ពីភិតចាស់ជឿថាកម្ពីដែលយើងមាននេះគឺសញ្ញាចាស់នេះចងក្រងប្រមាណប្រមោសសេសមកនៅក្នុងអំឡុងសតវត្សទី6ដែលយើងដឹងពីនេះឥឡូវគេជីករកឃើញថានៅក្នុងសតវត្សទី10អូខេឥឡូវត្រឡប់ទៅតើធ្វើម៉េចបានលោកវ៉ៃដឹងថាភាសា original ពីដើមមកនោះមកបានមកតែយើងមានវាអត់មានទេអូខេពេលលោកម៉ូសេទៅសែនហ្នឹងអា copy របស់លោកម៉ូសេហ្នឹងវាអត់មានដល់សពថ្ងៃទេឬក៏យើងនៅអត់ឃើញទេអាចលាក់អាចទុកនៅក្នុងទៅអីហាប់នៅក្នុងសញ្ញាអាចនៅក្នុងហ្នឹងឬក៏លាក់ទុកនៅកន្លែងណាទៀតវាអត់មានទេប៉ុន្តែយើងយើងអត់ដឹងទេប៉ុន្តែអ្នកប្រាជ្ញគេអត់គួយគិតអាប្រហែលហ្នឹងទេគេគិតថាអ្វីដែលយើងមានសពថ្ងៃនេះដែលនៅសល់មកនេះ Dead Sea Scrolls សត្វសត្វទីប្រមាណអីគេ Dead Sea Scrolls ហើយពីស្គាល់